្នែកអ្នកស្រែមើលរតនៈអត់ឃើញហូរទឹកភ្នែកយំមួយសិនអូជើងចាប់បានគេយំកំសត់អាពេលជើងអត់ហ៊ានសម្ដែងទេចាពេលជើងអត់ហ៊ានយំយំអត់ចាញ់ទេខ្លាចជើងអត់កើតដោយសារពេលដល់ពេលខ្ញុំយំទៅខ្ញុំមិនចាញ់តែទឹកភ្នែកណាបងហ៊ានតែសបោទៀតដល់ពេលចឹងជើងអត់ចាញ់ចាំតទៅនឹងឃើញខត់ណាដល់ពេលជើងអត់ទេអត់ពេលដែលចេញមកអង្គវត្តមកក្រោយមកអាក្រក់មើលបងអូនវត្តទៅលើចិត្តកវត្តទៅស្ដាំអូនកវត្តទៅស្ដាំចេះកាប៉ិនអត់ទេមុននឹងនេះតើបងឯងជិះកំសត់ពេលខ្ញុំជូតចេះហើយដល់ពេលបងឯងចាប់ដៃខ្ញុំទៅឥឡូវជ្រះអស់ហើយអើហើយមិនយកមញីចឹងអូយកទៅហើយអូបងប៉ះនៅបងនិមលឲ្យអស់ដែរចឹងអូតែបាត់មិញកំសត់ណាលីនគួយសាយរហូតដល់ណាបងលីនឲ្យຕົបសាយទៅទៅអញ្ចឹងរហូតអត់ទេមិនសើចតែខ្ញុំទេទាំងអស់គ្នាមិញលោកគ្រូឌីននឹងក៏នាំសើចដែរអាសើចរឿងអីមិញយើងអត់ជល់ទេដឹងគេសើចរឿងអីសើចរឿងអីមិញលោកគ្រូឌីនមិញអត់ទេកាប៉ាត់ណាខ្ញុំដឹងដឹងរឿងអីឥឡូវខ្ញុំទាយត្រូវអត់លោកគ្រូបាទលោកគ្រូមុនហ្នឹងគាត់ថាគាត់ឃ្លានបាយដល់ពេលខ្ញុំជិះដល់កន្លែងសញ្ជាតិក្តាមស្រែហ្នឹងណាគាត់ថាប្រហែលបាយកកនឹងល្អប៉ុណ្ណាចេះវិញចេះវិញត្រូវបងត្រូវគាត់ឃ្លានបាយកកមួយក្តាមឈ្ងាញ់ហ្នឹងក្តាមស្រែលោកអើយចេះត្រូវទៅយល់គេនិយាយអីដែរបាទអូលោកគ្រូឌិនក៏ថាដាក់គ្រូលោកគ្រូតុលានៅកន្លែងច្បើងតែជួនកាលលោកគ្រូក៏ចូលចិត្តម្ដងមកជនុកបនុកច្បើងអញ្ចឹងណាសំខាន់មែនបនុកច្បើងហ្នឹងទេដោយសារតែគាត់ផ្លុំខ្លោចឲ្យដាក់នៅក្បែរហ្នឹងយើងដឹងស្រាប់ហើយតែចេញមកប៉កអូឲ្យគាត់ផ្លុំបណ្ដាក៏ខ្លាចពោះបណ្ដាអូចេះទេអីភ័យបណ្ដាផ្លុំបណ្ដាភ័យបណ្ដាអត់ទេខ្ញុំអត់ភ័យលោកគ្រូដុល្លារទេព្រោះលោកគ្រូដុល្លារមានខ្លុយបើគាត់ចេញមកលោកគ្រូដុល្លារបជាបានផ្លុំបជាបានខ្ញុំភ័យបំមលវិញណាអមរមីក្លាយយកគេអត់កំពុងគៀបវាហ្មងគៀបពោះទៀតអូយសាហាវយកអីគៀបមកយកអីគៀបបងមលបងយកអីគៀបយកអីគៀបបើយើងយកអីបើយើងគាត់ទៅដល់ទៅបងមលតិចតិចសាហាវណាគៀបក្បាលពោះទៀតលោកអូសាហាវម៉ានខ្ញុំចៃបានពីទីកាមេលួនខាងកាយពីការគៀបណាយកឲ្យអាចជូពោះមកគៀបថាយើងស្ត្រីទុំជ្រាយមើលឲ្យតែបើកវែងមកគៀបហែងមកយោចុះបង្កែបិញបងហាបង្កែបិញគួយពីលើក្រងហ្មងបងមើលស្អីក៏ចេះដែរនេះហមមែនអូមើលមើលបងបាក់និយាយទៅបាក់ចង់កែអាចចង់មកថាហ្នឹងឯងពូគេសម័យគេសម័យគេរូបភាពអូយលោកអើយអង្គុយក្រងលើកែបទៀតវាលោតផ្លោតផ្លោតដល់មិនទេលោក